ขโมยมาក្រោមពន្លឺប្រច័ណ្ឌពេញបរមីយីអ៊ុននឹងតាអាំកំពុងតែសម្រានលងលក់នៅក្នុងស្បៃអន្តកាលនៅសុកសុកក៏ស្រាប់តែលោកយាយអ៊ុនភ្ញាក់ពីដំណេកដោយសារតែគាត់បានយល់សុបិនឃើញរឿងមិនល្អក្នុងខណៈនោះតាអាំគាត់បានសួរទៅលោកយាយអ៊ុនដោយសេចក្តីព្រួយបារម្ភព្រោះដោយសារតែឃើញអាការៈរបស់លោកយាយអ៊ុនមានសភាពមិនល្អឡើយនៅពេលនេះមិនហើយយាយវាមិនបាច់ស្ទុះឡើងទៅកណ្ដាលត្រៀនអញ្ចឹងតើយល់សពឃើញអីមែនទេនឹងហើយតើវាខ្ញុំបានយល់សពឃើញសត្វឆ្មាមួយសម្បុរខ្មៅយ៉ាងធំមកលូតហក់ខាំខ្ញុំដូច្នេះហើយខ្ញុំក៏ស្ទុះឡើងអញ្ចឹងទៅណាតើវាអូអញ្ចឹងទេអីឆាប់សម្រានវិញទៅអញ្ចឹងគ្មានស្អីទេគ្រាន់តែយល់សពតែប៉ុណ្ណោះនៅក្នុងរាត្រីនោះពួកគាត់ក៏បានចូលដំណេកទៅវិញប៉ុន្តែលោកយាយអ៊ុនពេលនេះគាត់ហាក់ដូចជាមានអារម្មណ៍មិនស្ងប់នៅក្នុងចិត្តសោះព្រោះគាត់មិនដែលបានយល់សពឃើញរឿងដូចនេះឡើយពីមុនផ្ទៃមុខរបស់គាត់នៅពេលនេះចាប់ផ្ដើមមានអាការៈស្លេកស្លាំងដូចជាមិនសូវស្រស់បោះសោះនៅក្នុងខ្លួនពេលវេលាបានឈានចូលទៅដល់យប់ជ្រៅបន្តិចលោកយាយអ៊ុនក៏បានលងលក់ទៅបាត់លុះដល់ពេលព្រលឹមឡើងពន្លឺព្រះសូរ្យាក៏ចាប់ផ្ដើមរះចាំងចូលទៅមាត់បង្អួចផ្ទះតាអាំគាត់បានក្រោកពីដំណេកតាំងពីព្រឹកព្រលឹមដោយឡែកលោកយាយអ៊ុននៅតែបន្តសម្រាននៅលើផ្ទះនៅឡើយទេដោយសារតែថ្ងៃនេះលោកយាយអ៊ុនសម្រានខុសពីធម្មតាលោកតាអាំដែលឃើញថ្ងៃរះខ្ពស់ហើយនៅឡើយលោកយាយអ៊ុនមិនទាន់ក្រោកទៀតគាត់ក៏បានស្រែកពីក្រោមផ្ទះទៅកាន់លោកយាយអ៊ុនថាយាយអើយយាយវាថ្ងៃរះចាំងគូតហើយឆាប់ក្រោកឡើងនៅដេកដល់ណាទៀតណាទៅស្រែទៅស្រុកអង្គគេណាដោយសារតែតាអាំបានស្រែកហៅម្ដងហើយម្ដងទៀតតែលោកយាយអ៊ុនមិនតបសោះដូច្នេះគាត់ក៏ចាប់ដើមឡើងទៅលើផ្ទះដើម្បីដាស់គាត់ដោយផ្ទាល់តែពេលគាត់យកដៃទៅប៉ះលោកយាយអ៊ុនគាត់មានអារម្មណ៍ថាស្បែកលោកយាយអ៊ុននៅពេលនេះឡើងត្រជាក់ល្អោកលោកតាអាំនៅតែអង្រួមនៅលើដងខ្លួនលោកយាយអ៊ុនទៀតតែពេលគាត់យកដៃទាញលោកយាយអ៊ុនបែរមកម្ខាងក៏បានឃើញរូបរាងយាយអ៊ុនបានដាច់ខ្យល់ស្លាប់បាត់ទៅហើយដែលឃើញសភាពលោកយាយអ៊ុនដូច្នេះតាអាំគាត់ស្ទើរតែស្លុតស្មារតីទៅហើយនៅជាមួយគ្នាសុកសុកក៏ស្រាប់តែពេលនេះលោកយាយអ៊ុនបានចែកឋានទៅបាត់តែទោះជាលោកតាអាំគាត់មិនចង់ជឿថាពេលនេះលោកយាយអ៊ុនស្លាប់ក៏ដោយក៏មិនអាចកែប្រែអ្វីបានដែរជាក់ស្ដែងលោកយាយអ៊ុនគាត់បានស្លាប់បាត់ជាការពិតមិនអាចប្រកែកបានលោកតាអាំគាត់រស់នៅតែពីរអ្នកប្តីប្រពន្ធតែប៉ុណ្ណោះដោយមិនមានកូនចៅនឹងគេឡើយប៉ុន្តែឥឡូវនេះប្រពន្ធរបស់គាត់បានទទួលមរណភាពបាត់ទៅហើយនៅក្នុងអំឡុងពេលនោះលោកតាអាំក៏បានទៅអញ្ជើញតាអាចារ្យនិងនិមន្តព្រះសង្ឃមកផ្ទះរបស់ខ្លួនដើម្បីសូត្រមន្តនិងធ្វើពិធីបុណ្យតាមប្រពៃណីខណៈពេលដែលលោកតាអាំគាត់បានទៅហៅតាអាចារ្យគាត់បានទុកសាកសពរបស់លោកយាយអ៊ុននៅផ្ទះតែម្នាក់ឯងដែលគ្មានមនុស្សយាមឡើយរំពេចនោះក៏ស្រាប់តែលេចចេញឆ្មាខ្មៅមួយយ៉ាងធំបានរត់មកលោតកន្លងនៅសាកសពលោកយាយអ៊ុនបណ្ដាលឲ្យសាកសពលោកយាយអ៊ុនត្រូវបានក្រអង្គុយបើកភ្នែកយ៉ាងក្រឡប់ឡោតនៅខាងក្រោមនៅក្នុងផ្ទះរបស់គាត់លោកដល់ពេលតាអាំតាអាចារ្យនិងព្រះសង្ឃនិមន្តមកដល់ផ្ទះភ្លាមក៏ស្រាប់តែធ្វើឲ្យពួកលោកមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលឃើញសាកសពលោកយាយអ៊ុនមកអង្គុយបើកភ្នែកយ៉ាងក្រឡប់ឡោតនៅចំកណ្ដាលផ្ទះក្រោមដំណងសសរកន្លងធ្វើឲ្យពួកលោកតាអាចារ្យនិងព្រះសង្ឃដែលអញ្ជើញមកនោះស្ទើរតែដាក់មេប្រូចទៅហើយតែដោយសារតែលោកតាអាំគាត់បានឃើញដូច្នេះគាត់ក៏ស្ទុះទៅចាប់សាកសពលោកយាយអ៊ុនមកដាក់ប្តីខ្លួនវិញហើយយកដៃរបស់គាត់ទៅបិទភ្នែកលោកយាយអ៊ុនតាអាំគាត់បានចាប់សាកសពលោកយាយអ៊ុនទាំងទឹកភ្នែកដោយមិនទាន់អស់អាល័យនឹងប្រពន្ធរបស់គាត់ឡើយយាយវាឯងឆាប់ទៅកាន់សុគតិភពទៅកុំធ្វើឲ្យអ្នកភូមិភ័យខ្លាចអីឆាប់ទៅកាន់ពិភពថ្មីទៅយាយអ៊ុនពេលនេះយាយបានស្លាប់ទៅហើយឥឡូវពួកយើងបានមកសូត្រធម៌ទៅកសលផលបុណ្យឲ្យលោកយាយហើយជប់នៅវល់ទៅតាអាំឆាប់ទៅរកកណាត់សមកក្របពីលើសាកសពទៅហើយឆាប់ទៅហៅអ្នកភូមិឲ្យមកជួយកំដរសពផងព្រោះថ្ងៃនេះជាថ្ងៃអង្គារយើងមិនអាចបូជាសពនៅថ្ងៃនេះបានឡើយបាទលោកតាអាចារ្យខ្ញុំនឹងទៅរកភ្លាមពេលនេះតាអាំគាត់បានទៅហៅអ្នកភូមិផ្សេងទៀតដែលនៅក្បែរនោះមកជួយកំដរសាកសពព្រោះប្រពន្ធរបស់គាត់មិនអាចរំលាយបូជានៅថ្ងៃនេះបានទេបើតាមតម្រាក្បួនរបស់អ្នកធ្វើពិធីបូជាសពពួកគេមិនអនុញ្ញាតឲ្យធ្វើការបូជាសពនៅថ្ងៃអង្គារឡើយព្រោះពួកគេបានជឿថានៅថ្ងៃនេះជាថ្ងៃដែលរឹងអាចនឹងធ្វើឲ្យដួងវិញ្ញាណខ្មោចនៅវិលវល់នឹងលងបន្លាចទៅដល់កូនចៅតែបើគេបូជាសពនៅថ្ងៃអង្គារតើតាមានអាចារ្យគាត់រៀងខ្លាំងខាងវិជាសុខមន្តដែរទើបហ៊ានបូជាសាកសពនៅថ្ងៃនេះនៅខណៈពេលនេះអាចារ្យពេញនិងព្រះសង្ឃមួយអង្គកំពុងតែគង់នៅក្នុងផ្ទះរបស់តាអាំក្បែរសាកសពយាយអ៊ុនមានអារម្មណ៍ថាពេលនេះដូចជាត្រជាក់ហើយរំពេចនោះក៏ស្រាប់តែលន់លើសម្រែកឆ្មាស្រែកឡើងលន់ពេញផ្ទះតែមិនឃើញនៅទីណាទេអាចារ្យពេញបានដឹងព្រាមថាឥឡូវនេះវិញ្ញាណខ្មោចឆ្មាកំពុងតែសាកល្បងជាមួយគាត់ហើយអំឡុងពេលនោះព្រះរាជគុណនិងតាអាចារ្យពេញបានចាប់ផ្ដើមសូត្រមន្តដើម្បីបង្ក្រាបវិញ្ញាណអាក្រក់ដែលនៅវិលវល់នៅទីនោះមួយស្របក់ក្រោយមកតាអាំនិងអ្នកភូមិក៏បានត្រឡប់មកផ្ទះវិញពេលនេះនៅឯក្នុងផ្ទះឡើងមានសភាពស្ងាត់ចង្ងំទៀតហើយអ្នកភូមិបានជួយគ្នារៀបចំធ្វើមឈូសដាក់សាកសពនៅខាងក្រោមផ្ទះហើយអ្នកខ្លះទៀតក៏បានរៀបចំចង្ហាន់ដើម្បីប្រគេនដល់ព្រះសង្ឃសូត្រមន្តឧទ្ទិសកុសលទៅដល់សព
លុះដល់ពេលយប់បានឈានចូលមកដល់អ្នកដែលមកកំដរសាកសពពួកគាត់ខ្លះបានដេកលងលក់បាត់ទៅហើយរីឯអ្នកខ្លះទៀតក៏នៅតែបន្តកំដរសាកសពនៅសម័យកាលនោះមិនមានអំពូលភ្លើងសម្រាប់អំភ្លឺដូចនាពេលសម័យបច្ចុប្បន្ននេះទេនៅតាមផ្ទះនីមួយៗមានតែចង្កៀងគោមនិងចន្លោះភ្លើងសម្រាប់ដាក់បំភ្លឺតែប៉ុណ្ណោះហើយនៅផ្ទះតាអាំពេលនេះមានតែចង្កៀងគោមមួយបានដាក់បំភ្លឺនៅក្បែរបង្អួចផ្ទះនៅក្នុងរាត្រីស្ងាត់ដែលមានខ្យល់បក់ត្រជាក់ស្រេបមកប៉ះនឹងផ្ទៃមុខពូវ៉ាន់ធ្វើឲ្យគាត់មានអារម្មណ៍ព្រឺខ្ញាក់ខណៈនោះសម្រាប់ឆ្មាក៏បានបន្លឺឡើងម្ដងទៀតធ្វើឲ្យអ្នកនៅក្នុងផ្ទះចាប់ផ្ដើមមានការភ្ញាក់ផ្អើលហើយក្រោកឡើងមកអង្គុយក្បែរគ្នាព្រោះខ្លាចឆ្មាមកលោតកន្លងសាកសពនៅក្នុងអំឡុងពេលនោះអាកាសធាតុក៏ចាប់ផ្ដើមប្រែប្រួលនៅខាងក្រៅផ្ទះមានខ្យល់បក់យ៉ាងខ្លាំងធ្វើឲ្យដើមឈើត្រូវបានវិវត្តទាំងតូចទាំងធំទៅតាមកម្លាំងខ្យល់ដែលបក់ហើយបង្អួចផ្ទះក៏ចាប់ផ្ដើមរបើកប៉ះទង្គិចគ្នារំពេចនោះក៏លេចចេញនៅវិញ្ញាណរបស់លោកយាយអ៊ុនដែលមានឆ្មាខ្មៅមួយនៅខាងលើស្មារបស់គាត់អង្គុយនៅលើមែកឈើក្រៅបង្អួចគួរឲ្យខ្លាចរូបភាពនោះធ្វើឲ្យអ្នកភូមិដែលមកកំដរសពចាប់ផ្ដើមភ័យស្លន់ស្លោតែខណៈនោះលោកតាអាចារ្យពីងគាត់ក៏បាននិយាយទៅកាន់អ្នកភូមិថាអ្នករាល់គ្នាជប់ស្លន់ស្លោទៅនេះគ្រាន់តែវិញ្ញាណរបស់លោកយាយអ៊ុនទេគាត់មិនអាចធ្វើអីអ្នករាល់គ្នាបានឡើយតាមពិតទៅវិញ្ញាណដែលអ្នករាល់គ្នាបានឃើញនោះវាគ្រាន់តែជាពេលឆ្មាខ្មៅមកគ្រប់គ្រងទៅលើគាត់តែប៉ុណ្ណោះទើបធ្វើឲ្យអ្នកទាំងអស់គ្នាបានឃើញអ្នកទាំងអស់គ្នាចាប់ធ្វើតាមខ្ញុំទៅចាប់លើកដៃសំពះហើយសូត្រមន្តតាមខ្ញុំបន្តិចទៀតរូបនេះវានឹងបាត់ទៅឲ្យឯងបន្ទាប់ពីអាចារ្យពីងគាត់បានប្រាប់ទៅដល់អ្នកភូមិឲ្យធ្វើបែបនេះហើយមួយស្របក់ក្រោយមកវិញ្ញាណខ្មោចលោកយាយអ៊ុនក៏បានរលាយបាត់លុះដល់ពេលព្រឹកព្រលឹមឡើងអ្នកភូមិក៏បានយកសពលោកយាយអ៊ុនដាក់ចូលទៅក្នុងមឈូសរួចសែងទៅបូជានៅកន្លែងទីបញ្ចុះសពក្រោយភូមិហើយអាចារ្យពីងគាត់បានយកខ្សែសីមាមករុំព័ទ្ធផ្ទះរួចសូត្រធម៌ប្រតិសិន3ដងដើម្បីកុំឲ្យវិញ្ញាណអាក្រក់នៅវិលវល់ទៀតហើយចាប់តាំងពីសពលោកយាយអ៊ុនត្រូវបានធ្វើបុណ្យទៅតាមប្រពៃណីចាប់សពគ្រប់វិញ្ញាណខណ្ឌឆ្មាខ្មៅក៏ឈប់មកលងបន្លាចទៅដល់អ្នកភូមិទៀតហើយបើតាមដំណើរដែលចាស់ចាស់បាននិយាយតគ្នាមកថាគ្រប់ពេលដែលមានមនុស្សស្លាប់ត្រូវតែមានមនុស្សមកកំដរសពដើម្បីកុំឲ្យមានសត្វឆ្មាមកលូតកន្លងសពព្រោះបើកាលណាសពត្រូវបានឆ្មាលូតកន្លងវិញ្ញាណខ្មោចនឹងប្រែក្លាយជាកាយសាហាវលោកមិនថាថ្ងៃឬក៏យប់ឡើយដូច្នេះហើយទើបរាល់ពេលដែលមានមនុស្សស្លាប់គេតែងតែមានមនុស្សមកកំដរក្បែរសាកសពជានិច្ចហើយបើផ្ទះណាមានសត្វឆ្មាពួកគេក៏ត្រូវបានចាប់ចងវាមិនឲ្យទៅរំខានដល់សាកសពឡើយព្រោះធ្វើបែបនេះព្រោះការពារកុំឲ្យសត្វឆ្មាវាលូតកន្លងទៅដល់សាកសពហើយសាច់រឿងឆ្មាខ្មោចកន្លងក៏ត្រូវបានបញ្ចប់